ជំរាបសួរអ្នកមីងចាចាចាដល់ពេលនេះគឺបានមកដល់ចំការអ្នកមីងដែលដាំបន្លែនៅខេត្តកំពង់ធំចាចង់ដឹងថាអ្នកមីងទៅសប្តាហ៍នេះគឺដាំបន្លែមានបន្លែប្រហែលមុខដែរមានត្រប់មានត្រប់វែងត្រប់ស្រួយត្រប់ក្រាមមានតឡាចមាននោងចាមានបាន4-5មុខចាតសក់បាន6មុខអ្នកមីងដាំបន្លែនេះចាប់តាំងពីពេលណាដែរដាំបន្លែនេះចូល3ឆ្នាំហើយតែយើងចូលគម្រោង Helen Keller ទៅបាន1ឆ្នាំជាងចាយ៉ាងមិនដែរអ្នកមីងបន្ទាប់ពីបានដាំបន្លែនេះតើបន្លែចម្រុះនេះជួយជីវភាពយ៉ាងមិនដែរគ្រូសាច់មិនយ៉ាងមិនដែរដាំបន្លែវិលជុំនេះយើងហៅបន្លែវិលជុំយកព្រោះយើងដាំទាំងប្រាំងទាំងផ្សាដាំបន្លែវិលជុំនេះវាអាចជួយគ្រូសាយើងដូចថាត្រង់ចាយវាឈឺស្កាត់អុយយើងចង់ទិញអុយហូបឆ្ងាញ់គឺលុយមាននៅនឹងដៃចាអញ្ចឹងបានន័យថាដាំបន្លែនេះគឺយើងបេះជារឿងរាល់ថ្ងៃចាចាចាបានផលមួយថ្ងៃអាចបានចំណូលប្រហែលជាប្រមាណដែរមិញមួយថ្ងៃចំណូលចាប់ពី20,000ទៅ35,000ក្នុងមួយថ្ងៃអូបានច្រើនណាស់លក់នៅទីផ្សារណាចាគេថាគេមកទិញដល់នេះឬក៏យើងទៅលក់នៅផ្សារខ្លួនឯងពេលថ្ងៃល្ងាចទេយើងបេះប្រមូលហើយយើងទៅលក់នៅផ្សារបន្លែចាចាមានម៉ូតូគេ30-40គេចាំទទួលទិញឲ្យតែយើងមានរបស់បើណាគេទិញបានយើងក៏ទិញទៅណាគេទិញបានគេក៏ទិញទៅដូចជាដាំត្រប់អញ្ចេះក្នុងមានកសិករច្រើនដូច4-5-6នាក់ទៀតទៅមកព្រឹកក៏យើងបេះដូចថានាក់នោះបេះម្ដងយើងបេះម្ដងគេបេះម្ដងយើងបេះម្ដងទៅចាដាំលើផ្ទៃដីប្រហែលជាប្រមាណហិកតាដែរប្រមាណដែរផ្ទៃដីប្រហែលមួយកណាត់មួយណៃនេះប្រហែលជា20អាប្រអុយដីនេះវា40អាតែ20អាខ្ញុំសរាប់តាមមួយវ៉ាន់ដាំបន្លែ20អានេះគឺដាំបានន័យថាដាំជារៀងរាល់មួយឆ្នាំទៅមួយឆ្នាំតែចាចាដាំជុំរហូតចាអឺអ្នកមិញបានថាលក់គឺបានប្រហែលជាលុយ30,000ទៅ40,000ដែរចាចាជួយសម្រួលជីវភាពច្រើនដែរចាប៉ុន្តែនៅពេលដែរបានន័យថាការដាំដុះនោះតើយើងត្រូវប្រើចំណាយច្រើនដែរទេការដាំដុះយើងមិនចំណាយច្រើនទេតែក្រិនចំណាយមួយមុខទៅដូចថាជីយើងមានជីអេកូហ៊ុនយើងហើយនឹងជីបេអាធម្មជាតិនោះយើងធូរថ្លៃដែរព្រោះខាងសហគមន៍យើងលក់នោះវាតា97,000ទេណាចាខាងសហគមន៍យើងមកលក់ចំពោះជីគឺប្រើជីធម្មជាតិជីធម្មជាតិនោះជាជីអេកូអេកូហើយនឹងជីសរីរាង្គធម្មជាតិជីដែលគេធ្វើសរីរាង្គធម្មជាតិចាចាអលិមុកកោក៏បានផ្លេចតិចតែអាចកោទៅចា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 អ្នកមិញបេះមួយថ្ងៃមួយថ្ងៃបានប្រហែលជាប្រមាណគីឡូដែរមួយថ្ងៃមួយថ្ងៃបើតឡាចបាន4-10-20ទៅត្រប់នេះទៅក៏20គីឡូទៅប៉ុន្តែឥឡូវវារៀងថោកបើពងខែ4តឡាចបាន15,000ហើយនេះត្រប់នេះបាន1គីឡូ40,000កាលពងខែ4 1គីឡូ40,000ចាអញ្ចឹងបានតែ10គីឡូបាន40,000បាត់ហើយចុះយកបច្ចេកទេសដាំដុះអ្នកមិញរៀនមកពីណាដែររៀនបច្ចេកទេសខ្ញុំរៀនមកពីអង្គការដៃគូហើយនឹង Helen Keller គាត់មកប្រព័ន្ធទៅយើងអាចទទួលយកបានឃើញថាក្រៅពីការដាំដុះខ្លួនឯងតាមដែលខ្ញុំដឹងគឺអ្នកមិញគឺជាគ្រូបង្គោលដែរអ្នកមិញអាចជម្រាបបានទេថាសប្តាហ៍នេះអ្នកមិញជាគ្រូបង្គោលទៅលើកសិករប្រមាណអ្នកចាចាសប្តាហ៍ថ្ងៃនេះខ្ញុំជាគ្រូបង្គោលទៅលើកសិករមានកសិករក្រមស្រូវមានកសិករក្រមបន្លែបើខាងបន្លែយើងបន្លែមានជាង10 8នាក់នៅខាងឈូកផងនិងខាងព្រៃខ្លានេះ3នាក់តែបើក្រមខាងស្រូវបានច្រើនមានក្រមខាង Helen Keller យើងតិចទេនៅខាងព្រៃខ្លាប៉ុន្តែ
ក្រុមស្រូវខាងសហគមន៍បើច្របជាកសិករមិញបានធ្វើជាគ្រូបង្គោលទៅលើកសិករប្រហែលជាប្រមាណអ្នកដែរកសិករលើស10លើស10ចាជាគ្រូបង្គោលហ្នឹងរយៈពេលប្រមាណឆ្នាំហើយជាគ្រូបង្គោលវារយៈពេលចាប់ពី2016ចាយូរហើយចាតែមិនបានអ្នកមិញវត្តជាកសិករខ្លះជាគ្រូបង្គោលបានន័យថាអ្នកមិញតែងតែចូលរួមនៅសិក្ខាសាលានានាឬក៏អ្នកមិញមានបទពិសោធន៍ការងារជាច្រើនឆ្នាំឬក៏យ៉ាងណាដែរអញ្ចឹងពីបទពិសោធន៍អានេះសំខាន់គឺយើងហ៊ានលះបង់ពេលវេលាចាចាពេលវេលាគឺជាពេលវេលាដែលមានតម្លៃតែកសិករផ្សេងផ្សេងគេអត់សូវយកចិត្តទុកដាក់នឹងពេលវេលាគេខ្លាចខាត់ពេលវេលាគេរស់ស៊ីឬគេធ្វើអ្វីអ្វីអូយគេខ្លាចខាត់ពេលវេលាតែចំណិតខ្ញុំចាប់តាំងពី2006មកខ្ញុំដើរតាំងពីកូនខ្ញុំអាយុ3-4ឆ្នាំគ្រូបង្គោលស្ម័គ្រចិត្តឬក៏យ៉ាងណាអានោះខ្ញុំគិតទៅចូលជាបច្ចេកទេសទេតែគ្រូបង្គោលចាប់ត្រឹមខែ2016ចានោះបានចេញជាគ្រូបង្គោលតែបើកាលពីដើមខ្ញុំជាកសិករលះបង់ពេលវេលាជាមួយសេដាក់ទៅរៀនបច្ចេកទេសខាងថ្នាំពុលណែធម្មជាតិតាំងពីជីធម្មជាតិខ្ញុំធ្វើបានរហូតដល់ទៅទឹកមេជីជាមួយអង្គការឆេ CGA យើងកម្មវិធីឆេនេះខ្ញុំចូលថាចូលរួមទាំងអស់រហូតធ្លាក់ដល់មកហើយឡានកែលើក៏ខ្ញុំចូលស្ម័គ្រចិត្តចូលអង្គការនានាណាឲ្យតែមានគឺខ្ញុំចូលរួមទាំងអស់ចា៎ចា៎និយាយបានន័យថាអ្នកមិញគឺបានព្យាយាមក្នុងការចូលចាចាចូលរួមជាមួយដើម្បីទទួលបានប័ណ្ណពិសោធន៍ហើយនៅពេលដែលធ្វើជាគ្រូបង្គោលយ៉ាងម៉េចដែរអ្នកមិញមានភាពខុសគ្នាយ៉ាងម៉េចដែរចំពោះនៅពេលដែលយើងដាំដុះដោយខ្លួនឯងហើយខ្លះជាគ្រូបង្គោលរបស់គេខ្លះជាគ្រូបង្គោលមានតម្លៃត្រង់ណែនេះគ្រូកាលដើមឡើយយើងជាកសិករដូចគ្នាគេមើលងាយគេមិនយកចិត្តទុកដាក់នឹងយើងគេមើលទៅសមត្ថភាពយើងក្រខ្សត់ជាងគេអត់សូវអើពើទេដល់ពេលមកឥឡូវខ្ញុំឡើងជាគ្រូបង្គោលហើយខ្ញុំបានចូលជាមួយអង្គការ Helen Keller និងអង្គការនានាផ្សេងផ្សេងទៅខ្ញុំដូចថានៅក្នុងភូមិខ្ញុំវិជ្ជាបច្ចេកទេសច្រើនជាងគេទោះបីខែស្រែក៏ដោយអ្នកសួរខ្ញុំថាខ្ញុំនេះប្រើជីអុយប្រើលើស្រូវជីអុយខ្លះធ្វើល្មិចខ្លះគេធ្វើតាមខ្ញុំទាំងអស់តែគេយើងប្រាប់ថាខ្ញុំនេះដាក់ជីនេះខ្ញុំធ្វើនេះវាអញ្ចេះភួរត្រឡប់ដីនេះវាអញ្ចោះទៅគេធ្វើតាមយើងសប្បាយចិត្តទេអ្នកមិញនៅពេលដែលអ្នកមិញមិនត្រឹមតែជាកសិករទេប៉ុន្តែជួយកសិករដទៃទៀតចាចាសប្បាយចិត្តអ្នកគ្រូខ្ញុំនឹកឃើញថាកើតមកក្នុងមច្ឆជីវិតអ្វីដែលយើងធ្វើបានយើងធ្វើជាគំរូដល់ក្មេងជំនាន់ក្រោយចាប៉ុន្តែអ្នកមិញពេលដែលអ្នកមិញខ្លាចជាគ្រូបង្គោលបរិញ្ញាបត្របច្ចេកទេសអីគេអញ្ចឹងអត់ខ្លាចគេលួចបានថាលួចតម្រេះយើងអីទេណាតែអត់ទេយើងជុងបរិញ្ញាចង់ឲ្យចេះទាំងអស់គ្នាដើម្បីចងក្រងជាក្រុមដាំបលែនឹងអាចផលិតចេញទៅតាមហាងបានអ្នកគ្រូតាមហាងវាយើងដូចខ្ញុំនិយាយចេះតាមហាងបើយថាគេយកត្រប់10គីឡូថ្ងៃនេះក៏10គីឡូខែក្រោយក៏10អមថ្ងៃក្រោយក៏10គីឡូក្រោយ10គីឡូក្នុងមួយខែ10គីឡូរហូតឲ្យគេអានោះទើបយើងចងក្រងក្រុមបានទៅរួចតែឥឡូវបច្ចុប្បន្នមានការចងក្រងក្រុមអត់ទើបបានចងទេបានថាបច្ចេកទេសគឺសុំបញ្ជ្រាបទៅតាមកសិករទាំងអស់ឲ្យទៅគិតចេះដឹងទាំងអស់គ្នាទៅយើងប្រើតែជាតិធម្មជាតិទៅជីធម្មជាតិយើងទៅយើងអាចតាកតងហាងណាក៏បានដែរជាគ្រូបង្គោលគឺជាគ្រូបង្គោលស្ម័គ្រចិត្តទេអ្នកមីស្ម័គ្រចិត្តទេអត់មានណាឲ្យបច្ច័យទេអត់អីអត់មានទទួលបានកម្រៃពីខាងណាទេខ្ញុំខ្លាំងណាស់អ្នកមីកសិករគឺ10នាក់ឆាជាង10នាក់ទៅចូលដែរអ្នកមីបានបង្រៀនចាអ្នកមីអញ្ចឹងមិនអត់មានពេលវេលាសម្រាប់ខ្លួនឯងអត់ទេនេះគ្រូបើយើងមានទៅបរិញ្ញាបត្រគិតមួយថ្ងៃណាបើកន្លះខែមួយខែអូគឺយើងអាចហៅគិតមកជុំគ្នាទៅប្រាប់ពីផ្ហាត់បច្ចេកទេសដាក់ជីស្រែល្មិចទៅឲ្យតាមស្តង់ដារស្រូវពេលស្រូវណាស្រូវហូបស្រូបយកជីយើងអាចប្រើទៅតែដំណាំអញ្ចេះពេលណាយើងដាក់ពេលណាយើងដាំពេលណាយើងដាស់ដីពេលណាយើងត្រឡប់ដីយើងអាចប
រាប់កើតបានចានិយាយទៅប្រាប់តែបច្ចេកទេសទេចាប្រាប់តែបច្ចេកទេសទេទីផ្សារអីគឺយើងលក់ដោយខ្លួនខ្លួនឯងចាបច្ចេកទេសយើងប្រាប់កើតតែទីផ្សារគឺលក់ខ្លួនកើតចាហើយជីគឺយើងប្រាប់បច្ចេកទេសចាជីយើងប្រាប់ពីបច្ចេកទេសដាក់ហើយសហគមន៍យើងមានជីធម្មជាតិលក់យើងមានជីសេរីរៀងលក់ពេលយើងប្រាប់កើតទៅនេះយើងក្រុមជីធម្មជាតិសេរីរៀងរបស់កសិករយើងដឹកមកដាក់ស្តង់នេះយើងប្រាប់កើតទៅអ្នកមានចង់បតអាជីពជាគ្រូបង្គោលនេះរហូតតទៀតឬក៏ឆាងណាដែរអត់បោះបង់ចោលទេលោះណាតែធ្វើអត់កើតចាលោះណាតែចាស់ធ្វើមិនកើតអ្នកមិញថាជាគ្រូបង្គោលផ្ដល់គំរូភាពដល់គេផ្ដល់គំរូភាពយ៉ាងម៉េចទៅអ្នកមិញដល់គំរូភាពដូចជាក្នុងក្រុមគ្រួសារយើងគ្មានការទើសតែងវាយគ្នាប្រើបច្ចេកទេសអុយដូចស្រែខ្ញុំចេះខ្ញុំដាក់តាមផ្លូវទៅខ្ញុំមានដាក់ជីធម្មជាតិទៅឲ្យគាត់មើលទៅគាត់ឃើញល្អទៅថ្ងៃក្រោយគាត់ស៊ូយើងឲ្យដីយើងប្រៀបដីស្អាតទៅស្រូវកើតទៅក៏សួរយើងថាធ្វើម៉េចបានស្រូវកើតយើងប្រាប់ថាពន្រៀបដីទៅដាក់ជីត្រឹបបាតទៅដាក់ជីបន្ថែមទៅចាប៉ុន្តែនៅពេលដែលអ្នកមិញប្រាប់ដល់ក្រុមកសិករតើបានន័យថាប្រាប់បច្ចេកទេសគេធ្វើបានទទួលបានផលដូចអ្នកមិញអីដែរទេឬក៏ទទួលបានជោគជ័យទេសំខាន់ឲ្យទៅគិតធ្វើតាចាតែភាគច្រើនទទួលបានជោគជ័យទេជោគជ័យអ្នកគ្រូឲ្យទៅគិតធ្វើតាមយើងជោគជ័យអ្នកមិញឃើញបែបនឹងហើយបានន័យថាយ៉ាងម៉េចដែរចំពោះទឹកចិត្តដែរជាងខំលះបង់អ្នកមិញខំលះបង់ទាំងពេលវេលាទាំងបាទថាវិការទាំងពេលវេលាទៅសម្រាប់ដល់សហគមន៍នេះចាស្បែកចិត្តនេះគ្រូដូចថាគាត់អត់មានអុយហូបពីទីញបន្លែគេរហូតមកគាត់ត្បេះឡខ្លួនគាត់គាត់ត្បេះបានតែទីញតែត្រីគេមកគាត់បានបន្លែបលក់គាត់តិចតួចអីនេះអានោះទោះបីគាត់មិនបានលក់គាត់ដាំជាក្នុងលក្ខណៈគ្រួសារចាគេថាសួនលក្ខណៈគ្រួសារគាត់តូចមួយក្រៅគាត់មានដាំទៅផ្ទីទៅតគួនទៅត្របទៅនៅនងឃ្លោកតិចទៅចាអរគុណច្រើនចាអរគុណច្រើនបាទចា